គឺជំរាបតែបាទជំរាបសួរមិត្តភក្តិទាំងអស់គ្នាបាទឥឡូវនេះគឺកំពុងតែធ្វើថ្លែងណាថ្លែងដែលយើងរកបានគឺឥឡូវគឺយើងរកបានច្រើនដោយសារកម្មកោច្រើនណាស់បងប្អូនទាំងអស់ខ្ញុំហៅពូចពងវងតកោខ្ញុំមកពូចតែម្ដងមកធ្វើថ្លែងហ្នឹងអ្នកធ្វើធ្វើអ្នករររអញ្ចឹងទៅគឺវាច្រើនគួរសមដែរនឹងអាចយើងថាធ្វើទៅបានច្រើនអញ្ចឹងណាមានក្មេងពូចតាម៉ោយទាំងអស់ហើយគឺក្រែងធ្វើបាទមិត្តភក្តិទាំងអស់នេះគឺថ្លែងធម្មជាតិដែលយើងរកបានណាបាទហើយយើងខ្វេះខ្លាញ់វាដើម្បីធ្វើជាខ្លាញ់ខ្លាញ់សុតនិងខ្លាញ់ខ្លាញ់សុតលីជាមួយសុតត្បាល់កិនមិត្តភក្តិទាំងអស់គ្នាបាទគឺខ្លាញ់វាល្អមែនតើប៉ុន្តែមិនមែនថាខ្លាញ់100មានតែ100ទៅគឺអត់ទេគឺយ៉ាងហោចណាស់ក៏4 5ទៅ10 20ដែរអត់ទេអត់មានខ្លាញ់គឺតែទេតែម្ដងបាទហើយនេះគឺខ្លាញ់ដែលយើងខ្វេះខ្វៀលវាបានណាហ្នឹងហើយបាទហើយសម្រាប់ថ្លែងនេះគឺមិនមែនតិចគីឡូទេវាថ្លែងគីឡូមិនតែបងគ្នាគឺយ៉ាងហោចណាស់ក៏3ទៅ4គីឡូបាទហើយប៉ុន្តែមិនមែនតែម្ដងទេណាខ្ញុំបង្ហាញតែមួយវគ្គទេមួយវគ្គ2វគ្គ3វគ្គកូនចៅចុះទៅរកតបតគ្នាយកមកអញ្ចឹង2 3វគ្គណាស់តម្រុំនឹងអស់គ្នាដែរពួកនឹងរកយកមកកូនចៅខ្ញុំណាបាទហ្នឹងហើយហើយសម្រាប់ផ្លែនេះគឺល្អខែហ្នឹងគឺខ្លាញ់ល្អហើយជាក់ម្ដងទៀតថាសិទ្ធិខ្ពស់ខ្លាំងមែនតើអ្នកដែលត្រូវគឺ90ទៅ 95% ហើយសម្រាប់ខ្លាញ់ខ្លាញ់សុទ្ធត្រូវ 90% បាទហើយសម្រាប់អាលីសុទ្ធវ៉ាកិន95លើ 95% ទៅទៀតខ្លាំងអាហ្នឹងសិទ្ធិភាពគឺមិនឲ្យខកចិត្តតែម្ដងអាលីសុទ្ធវ៉ាកិនបាទហ្នឹងហើយហើយសម្រាប់សុទ្ធវ៉ាកិនគឺវាមានយើងពេលដែលយើងហាលថ្មីថ្មីយើងធ្វើបានថ្មីវារៀងកម៉ៅកាលណាយើងទុករយៈពេលមួយអាទិត្យក៏វាលីរៀងឡើងពណ៌លឿងហើយវារងថ្លាអាខ្លាញ់នៅលើអាសុខបាកិនធ្លាក់ចំក្រោមពេលយើងក្លុកក្លុកវាទៅបានវាមកខាប់វិញព្រោះថាវាជាទូទៅធម្មជាតិវាបង្កើតមកគឺអញ្ចឹងបាទហើយគឺវាមានការប្រែប្រួលជាទូទៅតាមធម្មជាតិអញ្ចឹងទុកកន្លែងត្រជាក់ក៏វាក៏ទុកកន្លែងក្តៅក៏វារលាយហើយពណ៌វាគឺជាពណ៌រាងស្រាលៗទៅដោយសារហ្នឹងទុកយូរងុំរត់ទៅល្អតែបងប្អូននេះទីថាំងពេលឃើញផុសឃើញពណ៌ខ្មៅដល់ពេលលក់ឲ្យខ្ញុំពណ៌រាងលឿងហើយក៏ប្លឺតពណ៌រាងពណ៌បែកលឿងវិញដែរអត់ទេអាហ្នឹងតែយើងទុកងុំល្អឡើងលឿងតែម្ដងលឿងពណ៌លឿងវិញក្លុកទៅចេញជាលឿងវិញបងប្អូនបាទថាអាសត់ហ្នឹងគឺនឹងខ្ញុំបង្ហាញហ្នឹងគឺមេឃត្រជាក់ដល់ពេលមេឃក្តៅថ្លាដូចកញ្ចក់អញ្ចឹងបាទហ្នឹងហើយអញ្ចឹងគឺវាมันខុសគ្នាធម្មជាតិវាมันអាចថាកំណត់ថាងធម្មជាតិប្រកាសថាពណ៌ខ្មៅខ្មៅហ្មងអត់ទេគឺវាមានផ្លាស់ប្ដូរពណ៌វាតាមពេលវេលារបស់វាដែរអញ្ចឹងបងប្អូនទាំងអស់គ្នាបាទហ្នឹងហើយហើយសម្រាប់វីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេបាទបងប្អូនទាំងអស់គ្នាកុំភ្លេចកុំមកបានអូខេអរគុណ